ស្រេចចុញជាទីមិត្តរើយថ្លែងនៅក្នុងសនត្រកថានៅថ្ងៃច័ន្ទសប្តាហ៍នេះប្រធាននាយថាប្តីចិនលោកស៊ីជីនពីងបានណែនាំដល់យូធីចិនឲ្យកសាងខ្លួនជាមហាកម្ពុជាដៃថែដើម្បីសន្តិសុខជាតិ ប្រធានាធិបតីចិនលោកស៊ីជីនពីងបាននិយាយនៅថ្ងៃច័ន្ទសប្តាហ៍នេះថាប្រទេសចិនត្រូវការពង្រឹងសន្តិសុខដោយការអភិវឌ្ឍហើយត្រូវតែធ្វើទំនើបកម្មយោធារបស់ខ្លួនដើម្បីឲ្យខ្លាចជាមហាកំផែងដៃថែចាប់តាំងពេលមានការកើនឡើងនូវភាពតានតឹងជាមួយសហរដ្ឋអាមេរិកលោកបានតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី13ខែមីនាឆ្នាំ2023ថ្លែងសន្តរកថាជាលើកដំបូងចាប់តាំងពីសភាចិនរបស់ឆ្នាំជ្រើសរើសរូបលោកជាប្រធានាធិបតីចិនសម្រាប់អាណត្តិទី3លោកស៊ីបាន ពីវនីយអច្ចិនបង្កើនសមត្ថភាពការពៀសន្តិសុខជាតិក្នុងក្របខ័ណ្ឌសន្តិសុខសាធារណៈលោកស៊ីបានគូបញ្ជាក់ក្នុងពិធីបတ်សម័យប្រចាំសភាប្រចាំឆ្នាំយ៉ាងដូចនេះថាកត្តាសន្តិសុខជាមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍចំណែកឯសន្តិភាពគឺជាតម្រូវការចម្បងសម្រាប់ភារកិច្ចចម្រុងចម្រើនរបស់ប្រទេសជាតិលោកស៊ីក៏បានលើកឡើងផងដែរថាប្រទេសជាតិត្រូវតែសម្រេចបានលើភារកិច្ចជាក់លើខ្លួនឯងកាន់តែខ្លាំងនិងភារកិច្ចរងមាំនៅក្នុងវិស័យវិជាសាស្រ្តនិងបច្ចេកវិទ្យាចំពេលដែលសហរដ្ឋអាមេរិកបង្កើនការ ដែលចិនពីការចូលទឹកក្នុងទីផ្សារលក់ឧបករណ៍ផលិតបន្តេសឈីបនិងបច្ចេកវិទ្យាទំនើបផ្សេងទៀតក៏បញ្ជាក់ថាគណៈបកគុំនេះចិនត្រូវបានគេរំពឹងថានឹងរឹតបន្តឹងការត្រួតពិនិត្យលុបបញ្ហាសន្តិសុខដែលជាវិធីនៃការពង្រឹងថ្មីទៀតបន្ទាប់ពីលោកស៊ីទៅនឹងបានតែងតាំងរដ្ឋមន្ត្រីការពិជាតិថ្មីគឺលោកលីសាំងហ្វូជាអតីតមេតបចិនម្នាក់ដែលរងកាតដំណកម្មរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃអតីតចុងសប្តាហ៍កន្លងទៅនេះ